ญี่ปุ่นจึงสิกะได้แนะนำอปีระลอกยะสึนามิสำหรับตำบลฉนี้ My Earth Day จินะไอกะเตไททอมสบายสอกหมดทมิงរបស់ទីរក់និងកុមារដែលជាប់ចំណាត់ថ្នាក់លេខ1នៅប្រទេសកូរ៉េក្រុមអ្នកជំនាញផ្នែករំជួយដីបានឲ្យដឹងថាប្រទេសជប៉ុនបានចេញសេចក្តីណែនាំអំពីរលកយក្សសូណាមីសម្រាប់តំបន់ឆ្នេរមួយចំនួននៅព្រឹកថ្ងៃច័ន្ទទី9ខែតុលាបន្ទាប់ពីមានការរំជួយដីជាបន្តបន្ទាប់នៅកោះអៃសូនក្នុងមហាសមុទ្រប៉ាស៊ីហ្វិកប៉ុន្តែមិនមានរបាយការណ៍ភ្លាមៗអំពីការខូចខាតពីរលកតូចៗដែលបានកើតឡើងនោះទេយោងតាមទីភ្នាក់ងារអតុនិយមជប៉ុនបានឲ្យដឹងថារលកយក្សសូណាមីកម្ពស់60សង់ទីម៉ែត្របានវាយប្រហារលើកោះហាជីជូជីម៉ាមានចម្ងាយ280គីឡូម៉ែត្រភាគខាងត្បូងទីក្រុងតូក្យូខណៈដែលរលកយក្ស40សង់ទីម៉ែត្រនិង20សង់ទីម៉ែត្រត្រូវបានកត់ត្រានៅក្នុងខេត្តកូជីភាគខាងលិចនិងខេត្តមីយ៉ាហាគីភាគខាងត្បូងរៀងៗខ្លួនបន្តថាគ្មានការខូចខាតណាមួយត្រូវបានរាយការណ៍ទេប៉ុន្តែតំបន់នៃទីក្រុងជីប៉ានៅជិតទីក្រុងតូក្យូបានជំរុញឲ្យអ្នកស្រុកនៅតំបន់ឆ្នេរជំលះចេញបន្ទាន់ពីការណែនាំមន្ត្រីអតនយមលោកតូស៊ីហេរ៉ូស៊ីម៉ូយ៉ាម៉ាបានប្រមានក្នុងអំឡុងសន្និសីទសារព័ត៌មានថាវាមានគ្រោះថ្នាក់នៅក្នុងសមុទ្រនិងនៅជិតឆ្នេរសមុទ្រសូមចេញពីសមុទ្រហើយនៅឲ្យឆ្ងាយពីឆ្នេរសមុទ្រលោកបន្តថាមិនទាន់អាចកំណត់ពីមូលហេតុបានទេទោះបីជាវាសន្មតថាការរំជួយដីបានបង្កើតរលកយក្សសូណាមីក៏ដោយទោះជាយ៉ាងណាការស្ទាបស្ទង់ភូកេបសាសអាមេរិកបានរាយការណ៍ពីការរំជួយដីជាបន្តបន្ទាប់នៅកោះអៃសូនជាមួយនឹងការរំជួយខ្លាំងបំផុតកម្រិត 5.4 រីទ័រនៅវេលាម៉ោង 4:15 នាទីព្រឹកម៉ោងក្នុងប្រទេសជប៉ុននៅជុំវិញ551គីឡូម៉ែត្រភាគខាងត្បូងនៃទីក្រុងស៊ីម៉ូដាគួរបញ្ជាក់ថាសេចក្តីណែនាំចុងក្រោយនេះធ្វើឡើងបន្ទាប់ពីប្រទេសជប៉ុនបានសង្កេតឃើញរលកយក្សសូណាមីកម្ពស់1ម៉ែត្រនៅជិតកោះអៃសូនបន្ទាប់ពីការរំជួយដីកម្រិត 6.5 រីកទ័រកាលពីសប្តាហ៍មុន My Earth Day ជាអ្នកឯកទេសថែទាំស្បែកសក់មាត់ធ្មេញរបស់ទីរក់និងកុមារដែលជាប់ចំណាត់ថ្នាក់លេខ1នៅប្រទេសកូរ៉េឥឡូវនេះមានចរាចរណ៍នៅក្នុងទីផ្សារប្រទេសកម្ពុជាយ៉ាងហើយផលិតផល My Earth Day ជាផលិតផលសរីរាង្គ 100% ដែលមានការទទួលស្គាល់គុណភាពពីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងស្ថាប័នធំៗនានានៅលើពិភពលោក My Earth Day មានផលិតផលច្រើនមុខដូចជាថ្នាំដុសធ្មេញសាប៊ូកក់សក់សាប៊ូដុសខ្លួនហ្វូមលាងមុខឡេលាបមុខនិងដងខ្លួនម៉ាស់បិទមុខនិងម្សៅផាត់ការពារពន្លឺព្រះអាទិត្យដែលមានលក់នៅគ្រប់ម៉ាតផ្សារទំនើបហាងលក់សម្ភារៈក្មេងៗនិងតាមបណ្ដាអាសនៈស្ថានទូទាំងប្រទេស My Earth Day គិតគូរដល់សុខភាពស្បែកកុមារកម្ពុជាជាចម្បង